គយគន់ព្រៃព្រឹក្សាតាមដងផ្លូវផ្លូវកាត់ភ្នំយើងមកពីសាលាតែឆ្លងកាត់ផ្លូវកាត់ភ្នំអញ្ចឹងទៅយើងថតចែករំលែកកំសាន្តក្នុងការទស្សនាអានេះយើងចុះទៅវិញហើយចុះទៅវិញគឺផ្ទះប្រជាជនផ្ទះប្រជាជនគឺគេនៅថ្នាក់ថ្នាក់ថ្នាក់តែមានខ្ពស់មានទាបអញ្ចឹងទៅគឺគេរៀបចំហេដ្ឋារចនាសម្ព័ន្ធនៅជាថ្នាក់ជាថ្នាក់ពេលល្ងាចវាម៉ោង5ដល់ចាស់ មើលទៅវាមួយយ៉ាងដែររស់នៅលើភ្នំហ្នឹងខ្យល់បរិយាកាសល្អក៏បរិយាកាសវាស្រស់ស្រាយមានព្រៃព្រឹក្សាជួយបន្សុទ្ធខ្យល់។